សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនាយប់ថ្ងៃពុធទី28ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗសមាជិកសភាអូស្ត្រាលីថ្កោលទោសការគំរាមប្រហែលហិង្សារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនរដ្ឋសភាអាមេរិកចោទសួរជំនួយការពិសេសរបស់លោកត្រាំរឿងខុបខិតជាមួយរុស្ស៊ីសហរដ្ឋអាមេរិកថារុស្ស៊ីដើរតួជាអ្នកបង្កាត់ភ្លើងផងនិងពន្លត់ភ្លើងផងនៅក្នុងប្រទេសសៀរីនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅរាត្រីនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីរដ្ឋាភិបាលខ្មែរបង្ហាញការភ្ញាក់ផ្អើលនិងការសោកស្ដាយចំពោះការសម្រេចកាត់ជំនួយរបស់សហរដ្ឋអាមេរិកលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានថ្លែងថាការសម្រេចចិត្តនេះជាបរាជ័យរបស់សហរដ្ឋអាមេរិកមិនជាបរាជ័យរបស់កម្ពុជាសម្រាប់ធ្វើឲ្យពិភពលោកជឿជាក់ថាសហរដ្ឋអាមេរិកដែលតាមបន្តនឹងជំរុញសិទ្ធិវិជាតបតៃឲ្យស្ថិតនៅក្នុងលក្ខណៈនិរន្តរភាពហើយនឹងការសន្ទនារវាងអ្នកយកព័ត៌មាន VOA នៅរដ្ឋធានី Washington ពាក់ព័ន្ធនឹងការប្រកាសផ្ដាច់ជំនួយរបស់សហរដ្ឋអាមេរិកហើយនឹងសេចក្តីរាយការណ៍ពីនាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនលើកទឹកចិត្តបាតកោឲ្យដុតរូបចម្លាក់នាគតាមវត្តនៅប្រទេសអូស្ត្រាលីនៅក្នុងកម្មវិធី Hello VOA ពិសេសរបស់យើងនៅរាត្រីនេះគ្មានវាគ្មិនរបស់យើងគឺលោកសេចក្ដីសាលនាយកអង្គការសភាខ្មែរអន្តរជាតិនិងលោកទូចវិបុលប្រធានអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកហើយនិងលោកជានិចនាយកអង្គការខ្ញុំខ្មែរលោកនឹងពិភាក្សាពីប្រធានបទភាពស្របច្បាប់និងភាពគួរឲ្យជឿជាក់បាននៃការបោះឆ្នោតឆ្នាំ2018នេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍នេះហើយនឹងកម្មវិធី Hello VOA របស់យើងក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកភីសភាដាសូមអញ្ជើញលោកសភាដាបាទអគុណលោកពូជិនមួយសប្តាហ៍ក្រោយមកបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានតាមវាយក្រុមបាតកោដល់ផ្ទះប្រសិនបើពួកគេហ៊ានដុតរូបរបស់លោកនៅក្នុងអំឡុងកិច្ចប្រជុំអាស៊ានអូស្ត្រាលីមកសមាជិករដ្ឋសភាអូស្ត្រាលីម្នាក់បានឆ្លើយតបទៅវិញដោយអំពាវនាវឲ្យរដ្ឋសភាអូស្ត្រាលីប្រឆាំងនឹងបុគ្គលណាឬក៏មេដឹកនាំណាដែលប្រព្រឹត្តភាសាមិនគោរពសិទ្ធិពលរដ្ឋក្នុងការបញ្ចេញមតិលោកអូនឈីងប៉នៃ VAA រាយការណ៍ពីរាជធានីភ្នំពេញមកថាតំណាងរាស្ត្រគណៈបកការងារអូស្ត្រាលីលោក Chris Bowen កាលពីព្រឹកថ្ងៃពុធនេះបានថ្លែងការពីសិទ្ធិរបស់បាតកោក្នុងការតវ៉ាដល់ស្របច្បាប់ប្រឆាំងនឹងដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនយ៉ាងដូចនេះថាសហគមន៍ខ្មែរនៅអូស្ត្រាលីពិតជាមានកំហឹងហើយពួកគេមានការភ័យខ្លាចពិតៗហើយពួកគាត់ត្រូវការដឹងថាសភាមួយនេះនឹងមិនបណ្ដែតបណ្ដោយឲ្យភាសារបៀបនេះទទួលការយោគយល់ដោយចេញពីមាត់បុគ្គលណាម្នាក់ឡើយបើទោះជាអ្នកនោះជាប្រមុខរដ្ឋាភិបាលឬបើទោះជាអ្នកនោះជាសមាជិកអាស៊ានក៏ដោយបើទោះជាគាត់ជានាយករដ្ឋមន្ត្រីក៏ដោយក៏គាត់មិនអាចមកប្រទេសរបស់យើងហើយប្រកាន់កិរិយាមារយាទរបៀបនេះបាននោះទេការថ្លែងការពីសិទ្ធិបាតកោដោយលោក Chris Bowen បែបនេះធ្វើឡើងបន្ទាប់ពីពលរដ្ឋខ្មែររស់នៅក្នុងប្រទេសអូស្ត្រាលីបាននាំគ្នាបង្ហាញការមិនពេញចិត្តរបស់ខ្លួននឹងការព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយបាននាំគ្នាដុតរូបទីងម៉ងរបស់លោកហ៊ុនសែនជាច្រើនរូបនេះបើយោងតាមរូបភាពនៃការដុតដែលត្រូវបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គម Facebookកាលពីថ្ងៃពុធសប្តាហ៍មុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានដល់អ្នកដែលមានផែនការធ្វើបាតកម្មប្រឆាំងលោកនៅក្នុងប្រទេសអូស្ត្រាលីថាលោកនឹងតាមវាយដល់ផ្ទះប្រសិនបើអ្នកទាំងនោះហ៊ានដុតរូបឬក៏រូបទីងម៉ងរបស់លោកពេលពួកគេធ្វើបាតកម្មលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជាង3ទសវត្សរ៍នឹងចូលរួមកិច្ចប្រជុំអាស៊ានអូស្ត្រាលីនាខែមីនាខាងមុខនេះនៅក្នុងប្រទេសអូស្ត្រាលីដោយមានប្រទេសសង្ហបុរីជាប្រធាននៃការពិភាក្សាពាក់ព័ន្ធនឹងការងារផ្សេងផ្សេងរបស់បណ្ដាប្រទេសសមាគមអាស៊ាននិងអូស្ត្រាលីលោកស្រី Hopes Hicks ប្រធានផ្នែកទំនាក់ទំនងរបស់ប្រធាននាយកប្តីសហរដ្ឋអាមេរិកលោក Donald Trump បានបង្ហាញខ្លួនកាលពីថ្ងៃអង្គារម្សិលមិញនៅពីមុខគណៈកម្មាធិការសភាដែលធ្វើការស៊ើបអង្កេតលើទំនាក់ទំនងរបស់យុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Trump ជាមួយនឹងប្រទេសរុស្ស៊ីប៉ុន្តែបានបដិសេធមិនឆ្លើយសំណួររបស់សមាជិកសភាអំពីការងាររយៈពេល13ខែរបស់លោកស្រីនៅក្នុងសេតវិមាន
គណៈកម្មាធិការស៊ើបការសម្ងាត់របស់រដ្ឋសភាបានជួបប្រជុំបិទទ្វារអរិយពេលជាច្រើនម៉ោងជាមួយនឹងលោកស្រី Hicks លោកស្រី Hicks ដំបូងធ្វើការឲ្យក្រុមគ្រួសាររបស់លោក Trump ក្នុងទួនាទីជាអ្នកនាំពាក្យផ្នែកទំនាក់ទំនងសាធារណៈឲ្យកូនស្រីរបស់លោក Trump គឺអ្នកស្រី Ivanka Trump ដើម្បីផ្សព្វផ្សាយពីអាជីវកម្មសម្លៀកបំពាក់មុនពេលលោកស្រីចូលរួមក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Trump លោក Adam Schiff សមាជិកសភាកម្ពុជាខាងគណៈបកប្រជាធិបតេយ្យនៃគណៈកម្មាធិការស៊ើបការសម្ងាត់របស់រដ្ឋសភាបាននិយាយថាលោកស្រី Hicks បានឆ្លើយសំណួរអំពីយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Trump ដែលចម្លើយខ្លះផ្ដោតលើរយៈពេលរវាងថ្ងៃបោះឆ្នោតនិងថ្ងៃដែលលោក Trump ស្បត់ចូលកាន់តំណែងប៉ុន្តែគ្មានចម្លើយណាមួយអំពីរយៈពេលដែលលោកស្រីធ្វើការនៅក្នុងសេតវិមាននោះទេឧត្តមសេនីយ៍កម្ពុជាមួយរូបរបស់សហរដ្ឋអាមេរិកបានចោទប្រកាន់ប្រទេសរុស្ស៊ីថាជាអ្នកបង្កឲ្យមានអស្ថិរភាពនៅក្នុងប្រទេសសេរីនិងនៅទូទាំងមហាតំបន់មជ្ឈិមបូព៌ាដែលជាផ្នែកមួយនៃការប៉ុនប៉ងជាបន្តក្នុងការពង្រីកឥទ្ធិពលរបស់ខ្លួនដែលធ្វើឲ្យប៉ះពាល់ដល់សហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិលោកឧត្តមសេនីយ៍ Joseph Votel ដែលជាមេបញ្ជាការនៃទីបញ្ជាការកណ្ដាលរបស់សហរដ្ឋអាមេរិកបានប្រាប់សមាជិកសភាកាលពីថ្ងៃអង្គារម្សិលមិញថាពាក់ព័ន្ធនឹងបញ្ហាការទូតនិងយោធារដ្ឋបាលក្រុងមូស្គូដើរតួជាអ្នកបង្កអគ្គីភ័យផងនិងជាអ្នកពន្លត់អគ្គីភ័យផងដោយបង្កឲ្យមានភាពតានតឹងបន្ថែមទៀតក្នុងចំណោមភាគីជម្លោះទាំងអស់នៅក្នុងប្រទេសសេរីលោក Joseph Votel បានចោទប្រកាន់បន្ថែមទៀតទៅលើប្រទេសរុស្ស៊ីថាបានស្នើធ្វើជាអ្នកសម្របសម្រួលនៅក្នុងកិច្ចប្រឹងប្រែងមួយដើម្បីបំផ្លាញនិងធ្វើឲ្យចុះខ្សោយនូវគោលនយោបាយនៃគោលជំហរចរចារបស់ភាគីនីមួយៗការរិះគន់នេះទោះបីជាមានលក្ខណៈខ្លាំងក្លាជាងការរិះគន់កាលពីមុនក៏ដោយគឺវាមានលក្ខណៈស្របទៅនឹងការព្រមានមួយចំនួនកាលពីលើកមុនរបស់សហរដ្ឋអាមេរិកនិងមន្ត្រីស៊ើបការរបស់បណ្ដាប្រចាំប្រទេសនានាដែលថារុស្ស៊ីចាត់ទុកប្រទេសសេរីថាជាឱកាសមួយដើម្បីបញ្ជាក់ឡើងវិញអំពីឥទ្ធិពលខ្លាំងក្លារបស់ខ្លួននៅលើឆាកអន្តរជាតិការរិះគន់នេះក៏ស្របទៅនឹងក្តីបារម្ភដែលបង្ហាញឡើងនៅក្នុងយុទ្ធសាស្ត្រសន្តិសុខជាតិសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះផងដែរដែលហៅប្រទេសរុស្ស៊ីថាជាមហាអំណាចមួយដែលមានគោលបំណងឈូសឆាយនៅសម្ដាប់ធ្នាប់សកលលោកបច្ចុប្បន្ននេះប្រធានាធិបតីអាហ្វហ្គានីស្ថានលោកអាស្រាហ្វហ្គានីបានស្នើឲ្យមានការចរចាសន្តិភាពដោយគ្មានលក្ខខណ្ឌជាមួយនឹងក្រុមតាលីបង់ក៏ដូចជាផ្តល់ឱកាសក្នុងការទទួលស្គាល់ក្រុមតាលីបង់ជាគណៈបកនយោបាយស្របច្បាប់មួយនិងដកឈ្មោះក្រុមនេះចេញពីបញ្ជីទណ្ឌកម្មអន្តរជាតិផងដែរប្រសិនបើក្រុមនេះយល់ព្រមចូលរួមនៅក្នុងដំណើរការសន្តិភាពនិងលះបង់អំពើហិង្សាដោយថ្លែងនៅក្នុងសន្និសីទដំណើរការទីក្រុងកាបូលលើកទី2នៅព្រឹកថ្ងៃពុធនេះលោកហ្គានីបាននិយាយថាការទៀមទារបស់ពួកតាលីបង់ឲ្យធ្វើការពិនិត្យឡើងវិញនៅរដ្ឋធម្មនុញ្ញក៏អាចនឹងបញ្ចូលផងដែរនៅក្នុងដំណើរការចរចាសន្តិភាពលោកបាននិយាយយ៉ាងដូចនេះថាដំណើរការចរចាសន្តិភាពនឹងធ្វើឡើងជា3ដំណាក់កាលគឺការចរចាការឯកភាពគ្នានិងការអនុវត្តនៅគ្រប់ដំណាក់កាលទាំងអស់ស្ត្រីនឹងមានការចូលរួមផងដែរលោកហ្គានីក៏បានស្នើជួយអតីតយុទ្ធជននានាឲ្យធ្វើសមាហរណកម្មចូលទៅក្នុងសង្គមនិងជួយស្វែងរកការងារឲ្យអ្នកទាំងនោះផងដែរការស្នើនេះបានធ្វើឡើងចំពេលដែលក្រុមមេដឹកនាំតាលីបង់បានបង្ហាញថាពួកគេមានឆន្ទៈក្នុងការពិភាក្សាដោយផ្ទាល់ជាមួយនឹងសហរដ្ឋអាមេរិកនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានរដ្ឋាភិបាលកម្ពុជាបង្ហាញនូវការភ្ញាក់ផ្អើលនិងការសោកស្ដាយចំពោះការសម្បត្តិកាត់ជំនួយរបស់សហរដ្ឋអាមេរិកការសន្ទនារវាងអ្នកយកព័ត៌មាន VOA នៅរដ្ឋធានី Washington ពាក់ព័ន្ធនឹងការប្រកាសផ្ដាច់ជំនួយរបស់សហរដ្ឋអាមេរិកនាយករដ្ឋមន្ត្រីខ្មែរលើកទឹកចិត្តបាតកោឲ្យដុតរូបចម្លាក់នាគតាមវត្តនានានៅប្រទេសអូស្ត្រាលីហើយនៅក្នុងកម្មវិធី Hello VOA ពិសេសរបស់យើងនៅរាត្រីនេះវាគ្មិនរបស់យើងគឺលោកសេកកុសលនាយកអង្គការសភាខ្មែរអន្តរជាតិលោកទូចវិបុលប្រធានអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកហើយនឹងលោកជានិចនាយកអង្គការខ្ញុំខ្មែរលោកនឹងពិភាក្សាពីប្រធានបទភាពស្របច្បាប់និងភាពគួរឲ្យជឿជាក់បាននៃការបោះឆ្នោតឆ្នាំ2018នេះប្រសិនបើអស់លោកអ្នកចង់ចូលរួមឬបញ្ចេញយោបល់សូមអស់លោកអ្នកទូរស័ព្ទមកកាន់លេខ012 51 51 94
អស់លោកអ្នកកំពុងស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington នៅថ្ងៃពុធនេះលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានបង្ហាញការភ្ញាក់ផ្អើលនិងការសោកស្ដាយចំពោះការសម្រេចកាត់ជំនួយរបស់សហរដ្ឋអាមេរិកនិងថាសកម្មភាពនេះជាការមាក់ងាយប្រជាធិបតេយ្យកម្ពុជាតាមរយៈទឹកលុយនៃជំនួយការលើកឡើងរបស់លោកផៃស៊ីផានធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារបានជំរុញឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងផ្ដាច់ជំនួយអភិវឌ្ឍន៍ជាច្រើនមកកម្ពុជាកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលបានដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញការភ្ញាក់ផ្អើលនិងសោកស្ដាយចំពោះការសម្រេចកាត់ជំនួយរបស់សហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបដោយចាត់ទុកថាសកម្មភាពនេះជាការមាក់ងាយប្រជាធិបតេយ្យកម្ពុជាតាមរយៈទឹកលុយនៃជំនួយលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីប្រាប់ VOA នៅរុស្ស៊ីថ្ងៃអង្គារនេះថាការកាត់ជំនួយរបស់រដ្ឋាភិបាលអាមេរិកដោយលើកហេតុផលថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកំពុងដើរថយក្រោយគឺជាការវាយតម្លៃខុសពីការពិតអ្វីដែលជាការប្រាក់បាល់នោះដោយសារជាការបោះបង់កាតព្វកិច្ចរបស់ខ្លួននៅក្នុងនាមជាបិតាប្រជាធិបតេយ្យនៅពិភពលោកនេះឯងដូច្នេះការសម្រេចចិត្តនេះជាបរាជ័យរបស់សហរដ្ឋអាមេរិកមិនជាបរាជ័យរបស់កម្ពុជាសម្រាប់ធ្វើឲ្យពិភពលោកជឿជាក់ថាសហរដ្ឋអាមេរិករក្សាបន្តនិងពង្រឹងលទ្ធិប្រជាធិបតេយ្យឲ្យស្ថិតនៅក្នុងលក្ខណៈនិរន្តរភាពអ្នកនាំពាក្យរូបនេះបន្ថែមថាការកាត់ជំនួយរបស់អាមេរិកនិងសហគមន៍អឺរ៉ុបអាចធ្វើឲ្យប៉ះពាល់តិចតួចប៉ុណ្ណោះដល់រដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជាចំពោះរដ្ឋាភិបាលដូចជាបានជំរាបជូនយើងនៅតែបន្តនៅតែពង្រឹងដំណើរការលទ្ធិប្រជាធិបតេយ្យរបស់កម្ពុជារក្សានៅទឹកស្វ័យសម្បត្តិរបស់ប្រជាពលរដ្ឋតាមចាកពីការលុកលាន់របស់បកប្រែទៅឯនេះមិនមានផលឲ្យប៉ះពាល់ធ្ងន់ធ្ងររបស់កម្ពុជាសំដៅផលិតប៉ះពាល់គឺប៉ះពាល់ទៅដល់សង្គមស៊ីវិលឬសង្គមក្រៅរដ្ឋាភិបាលដែលលោកបានយកចិត្តទុកដាក់ខំប្រឹងតែជួយរហូតមកដល់ពេលនេះហើយឥឡូវនេះត្រូវបានពីការដកដណ្ដើមពីសាររដ្ឋវិញឈប់ជួយការលើកឡើងរបស់លោកផៃស៊ីផានធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារបានជំរុញឲ្យមានការដាក់ដណ្ដើមសេដ្ឋកិច្ចនិងផ្ដាច់ជំនួយអភិវឌ្ឍជាច្រើនមកកម្ពុជាដោយថារដ្ឋាភិបាលកម្ពុជាបានធ្វើសកម្មភាពប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យនិងមិនអើពើជំវិញការទទូចឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញចំណែកសភាអឺរ៉ុបកាលពីថ្ងៃអង្គារក៏បានចេញសេចក្តីថ្លែងការណ៍មួយដោយទទូចឲ្យបណ្ដាប្រទេសនៅសហគមន៍អឺរ៉ុបពន្យល់ការដាក់ទណ្ឌកម្មប្រឆាំងនឹងរបបលោកហ៊ុនសែនផងដែរលោកមាសនេះអ្នកសិក្សាពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយឯករាជ្យប្រាប់ VOA ថាការសម្រេចកាត់ជំនួយរបស់អាមេរិកទៅដល់កម្ពុជាកំពុងស្ដែងចេញនូវសកម្មភាពជាក់លាក់ក្រៅការព្រមានមិនបានសម្រេចនាពេលកន្លងមកលោកបន្ថែមថាប្រសិនបើរដ្ឋាភិបាលមិនពង្រឹងការអនុវត្តលទ្ធិប្រជាធិបតេយ្យតាមរដ្ឋធម្មនុញ្ញកម្ពុជាឡើងវិញទេនោះកម្ពុជានឹងត្រូវប្រឈមនឹងការកាត់ជំនួយជាបន្តបន្ទាប់នាពេលខាងមុខប្រសិនណាគឺធ្វើអ៊ីមួយបានហើយគឺចាប់ផ្ដើមធ្វើបន្តទៅទៀតបានហើយគឺអាចមានផលទៅការកោះប្រជុំផ្សេងៗអង្គការសហប្រជាជាតិជាងទៅទាក់ទងទៅការពិនិត្យឡើងវិញទៅសន្និសីទទីក្រុងប៉ារីសកិច្ចប្រឹងប្រែងទីក្រុងប៉ារីសអញ្ចឹងណានេះវាជាអាចសម្រាប់ការបន្តបើសិនជាខាងជាតិនយោបាយនៅកម្ពុជានេះវាកាន់តែបន្តផែនទៀតកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានប្រកាសថាលោកមិនខ្វល់នឹងការកាត់ជំនួយណាមួយនោះទេដោយលោកថាការកាត់ជំនួយទាំងនោះនឹងមិនធ្វើឲ្យប៉ះពាល់ដល់ក្រុមគ្រួសាររបស់លោកឡើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃពុធនេះក៏បានថ្លែងថារដ្ឋាភិបាលកម្ពុជាត្រូវរៀនរស់និងប្រឹងប្រែងធ្វើម្ចាស់លើខ្លួនឯងដោយមិនត្រូវរង់ចាំការផ្ដល់ជំនួយពីប្រទេសណាទាំងអស់លោកបន្ថែមថាក្នុងទំនាក់ទំនងអន្តរជាតិប្រទេសនីមួយៗមានសិទ្ធិស្មើគ្នាដោយមិនប្រកាន់និន្នាការនយោបាយនិងថាអ្វីដែលរដ្ឋាភិបាលកំពុងធ្វើគឺដើម្បីរក្សាសន្តិភាពនៅកម្ពុជាយើងត្រូវសហប្រតិបត្តិការជាមួយបណ្ដាប្រទេសទាំងអស់នៅលើពិភពលោកដោយបិទប្រកាសនៅនិន្នាការនយោបាយប៉ុន្តែយើងមិនចាំមិនរំចាំការប្រើអុកស៊ីពីអ្នកណាទាំងអស់យើងត្រូវខិតខំម្ចាស់ការប្រឹងប្រែងខ្លួនឯងឡើងដើម្បីឈានទៅក្នុងឋានៈជាប្រទេសដែលមានការរីកលូតលាស់យើងត្រូវការសហប្រតិបត្តិការជាមួយគេគេក៏ត្រូវការសហប្រតិបត្តិការជាមួយយើងបើទោះបីជាលោកហ៊ុនសែនថ្លែងបែបនេះក្តីប៉ុន្តែគេឃើញថារដ្ឋាភិបាលកម្ពុជាតែងបង្ហាញភាពប្រងើយកន្តើយជាមួយប្រទេសនិងសហគមន៍ប្រជាធិបតេយ្យធំៗដោយងាកទៅស្និទ្ធស្នាលនឹងប្រទេសកុម្មុយនីសចិនជាបន្តបន្ទាប់កាន់តែខ្លាំងឡើង
នេះជាការផ្តល់ជំនួយលើកទី2របស់សហរដ្ឋអាមេរិកបន្ទាប់ពីប្រទេសបៃតងប្រជាធិបតេយ្យមួយនេះប្រកាសដកខ្លួនឈប់គាំទ្រដំណើរការបោះឆ្នោតនៅកម្ពុជាដំណាលគ្នាជាមួយការប្រកាសឈប់ផ្តល់ជំនួយរបស់សហគមន៍អឺរ៉ុបក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិដែលមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសការប្រកាសដាក់ជំនួយនិងដាក់ទណ្ឌកម្មពីបណ្ដាប្រទេសនិងសហគមន៍ប្រជាធិបតេយ្យធំៗលើពិភពលោកនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលបានចាប់ខ្លួនលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិដាក់ពន្ធនាគារតាំងពីខែកញ្ញាហើយបានរំលាយគណៈបក្សប្រឆាំងដ៏ធំមួយនេះកាលពីខែវិច្ឆិកាក្រោមបទចោទថាគណៈបក្សនេះបានខុបខិតជាមួយសហរដ្ឋអាមេរិកដើម្បីផ្ដួលរំលំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃអាទិត្យក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាអាណត្តិទី4ដោយគ្មានវត្តមានរបស់គណៈបក្សសង្គ្រោះជាតិគណៈបក្សកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលដឹកនាំប្រទេសជិត4ទសវត្សរ៍មកហើយនោះបានប្រមូលយកអាសនៈទាំងអស់នៅក្នុងព្រឹទ្ធសភាហើយនឹងត្រូវដឹកនាំស្ថាប័ននីតិបញ្ញត្តិមួយនេះដោយឯកបក្សរីការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA តទៅនេះជាកិច្ចសន្ទនារវាងខ្ញុំជឹងពូជីននិងលោកសុកខេមរាស្ដីពីការកាត់បន្ទុកផ្ដាច់ជំនួយរបស់សហរដ្ឋអាមេរិកដល់ប្រទេសកម្ពុជាជំរាបសួរលោកសុកខេមរាបាទជំរាបសួរលោកជឹងពូជីនបាទកាលពីថ្ងៃអង្គារម្សិលមិញរដ្ឋាភិបាលសហរដ្ឋអាមេរិកគឺសេតាវិមាននឹងបានសម្រេចកាត់ផ្ដាច់ជំនួយមួយចំនួនដោយសំអាងថាដំណើរការលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបានធ្លាក់ចុះតើការកាត់ផ្ដាច់នឹងវាប៉ះពាល់អីខ្លះដល់ស្រុកយើងបាទបាទជំនួយដែលសហរដ្ឋអាមេរិកកាត់ផ្ដាច់នេះគឺមានការប៉ះពាល់ខ្លះប៉ុន្តែជាមិនជាធំដុំអីប៉ុន្មានទេបើប្រៀបធៀបនឹងជំនួយប្រទេសចិនដែលមានចំនួនដល់ទៅរាប់រយឬក៏ដល់ទៅជាង1000លានពេលខ្លះអីចឹងដូចថាមិនធ្វើឲ្យរដ្ឋាភិបាលមានការដូចថាឈឺឆ្អាលឬក៏ធ្វើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់អំពីរឿងនឹងច្រើននេះក៏ប៉ុន្តែបញ្ហាសំខាន់ទៅលើមុខមាត់របស់ប្រទេសកម្ពុជាគឺថាមុខមាត់យ៉ាងម៉េចមុខមាត់ជាមួយនឹងប្រជាពលរដ្ឋខ្មែរខ្លួនឯងថាតើការដឹកនាំប្រទេសយ៉ាងម៉េចបានធ្វើឲ្យមានការថ្កោលទោសពីអន្តរជាតិយ៉ាងដូចនេះហើយមុខមាត់ពីទៅលើឆាកអន្តរជាតិផងដែរតើមានការទទួលស្គាល់យ៉ាងម៉េចនៅពេលដែលទៅធ្វើកិច្ចប្រជុំឬក៏ដើរទៅខាងអន្តរជាតិនៅលើឆាកអន្តរជាតិតើគេមានការទទួលស្គាល់កម្ពុជាឬក៏យ៉ាងណានេះជាបញ្ហាសំខាន់សំខាន់ហើយមួយទៀតចំនួនប្រមាណជា8លានដុល្លារជាងតែប៉ុណ្ណឹងដូច្នេះហើយមិនសូវជាច្រើនក៏ប៉ុន្មានទេប៉ុន្តែមានន័យថាសហរដ្ឋអាមេរិកក្តីសហភាពអឺរ៉ុបក្តីដែលចង់ឲ្យមានការស្ដារឡើងវិញនៅស្ថានភាពហ្នឹងគឺថានៅតែជំរុញឲ្យរដ្ឋាភិបាលធ្វើការស្ដារស្ថានភាពនឹងឡើងវិញបាទដើម្បីឲ្យប្រជាធិបតេយ្យមានឡើងវិញនៅកម្ពុជាបាទតើមានប្រតិកម្មយ៉ាងណាដែរពីរដ្ឋាភិបាលនិងភាគីនានាដែលពាក់ព័ន្ធនឹងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងបាទបាទដូចអ្នករាយការណ៍ព័ត៌មានរបស់ VOA នៅក្នុងប្រទេសកម្ពុជាកញ្ញាកាន់វិជ្ជការក៏បានរាយការណ៍អំបញ្ញមិញហើយគឺលោកផៃសិផាអ្នកណនពាកនៃរដ្ឋាភិបាលកម្ពុជាបាននិយាយហើយថានេះជាការសោកស្ដាយមួយដែលសហរដ្ឋអាមេរិកធ្វើយ៉ាងដូចនេះជាការអនុវត្តនៅស្តង់ដា2ហើយជារឿងអយុត្តិធម៌សម្រាប់កម្ពុជាដែលប្រទេសកម្ពុជាកំពុងតែបន្តការអនុវត្តប្រជាធិបតេយ្យហើយនឹងធ្វើបំពេញនីតិរដ្ឋនៅពេលនេះហើយមិនមានយុត្តិធម៌ទេសម្រាប់កម្ពុជានៅពេលនេះបាទប៉ុន្តែក៏មានប្រតិកម្មពីសមាជិកសភាអាមេរិកដែរដែលបានខ្ញុំបាទបានសួរសមាជិកសភាអាមេរិកខ្លះកាលពីម្សិលមិញហើយពួកគេមានភាពរីករាយនៅពេលដែលសេតវិមានឬក៏លោកប្រធានាធិបតីត្រាំបានចាត់វិធានការយ៉ាងដូចនេះទៅលើការផ្ដាច់ជំនួយអីចឹងគេថានេះជាការទទួលខុសត្រូវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្នាក់ឯងដោយសារថាលោកមិនបានព្រមព្រៀងស្ដារឡើងវិញប្រជាធិបតេយ្យឬក៏ធ្វើឲ្យមានការបោះឆ្នោតសេរីនិយមពហុបកឬក៏យុត្តិធម៌អីជាដើមចឹងបាទបាទតើលោកសុកខេមរាដឹងថាតើជំនួយអ្វីខ្លះដែលសហរដ្ឋអាមេរិកត្រូវកាត់ហ្នឹងបាទបាទជំនួយច្រើនណាស់ដែលមានដូចថាសហរដ្ឋអាមេរិកត្រូវកាត់គឺដូចជាជំនួយទៅលើផ្នែកពន្ធដារផ្នែកយោធាដែលបញ្ហាទាំងនេះគឺមានពាក់ព័ន្ធទៅនឹងការធ្វើឲ្យប្រជាធិបតេយ្យដើរថយក្រោយដោយសារថាពន្ធដារអញ្ចឹងធ្វើឲ្យដូចថាអ្នកសារព័ត៌មានអីត្រូវបិទទ្វារអីអញ្ចឹងទៅដោយប្រើប្រាស់ពន្ធដារនឹងដើម្បីបិទអលែងសារព័ត៌មានឬក៏អង្គការសង្គមស៊ីវិលឬក៏ដូចជាយោធាអីអញ្ចឹងទៅមានការធ្វើឲ្យភ័យខ្លាចឬក៏បញ្ចេញសេចក្តីថ្លែងការណ៍ទៅដល់ប្រជាពលរដ្ឋដូចថាមានការប្រើប្រាស់នៅអំពើ
មួយដោយថាសេចក្តីថ្លែងការណ៍តឹងរឹងដោយសារពេលវេលាខ្លីខ្ញុំមិនអាចនិយាយអស់បាននេះជាការសង្ខេបត្រុសត្រុសដែលមានការធ្វើដោយថាជាប៉ុន្តែនៅមានជំនួយផ្សេងទៀតដូចជាជំនួយសុខាភិបាលកសិកម្មឬក៏ដោះមីនទៅដល់សង្គមស៊ីវិលនិងផ្នែកផ្សេងទៀតគឺនៅតែបន្តដែលសហរដ្ឋអាមេរិកនឹងនៅតែបន្តជួយដល់ប្រជាពលរដ្ឋកម្ពុជាដែរបាទសូមអរគុណបាទសូមអរគុណលោកសុកខេមរៈបាទបាទសូមអរគុណលោកជិនអស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីធ្វើសកម្មភាពផ្កើននឹងការពំមានរបស់លោកហ៊ុនសែនថានឹងទៅតាមវាយដល់ផ្ទះបើសិនជាមានការដុតរូបទីម៉ងតំណាងរូបលោកក្រុមបាតកោមកពីសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីត្រូវបាននាយករដ្ឋមន្ត្រីខ្មែរនិយាយពន្យល់ឲ្យដុតរូបសំណាកនានាសំទោសអាចដុតរូបសំណាកនេះនៅតាមវត្តអារាមនានាក្នុងប្រទេសអូស្ត្រាលីបើសិនជាចង់ដាក់បណ្ដាសាទម្លាក់ចរិស័យរបស់លោកឲ្យសុតចុះអាប់អួរមែននោះកញ្ញាកាន់វិជការនិងលោកអូនឆេងប៉មានសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃពុធនេះបានប្រាប់ឲ្យអ្នកដុតរូបរបស់លោកបដូរទៅដុតរូបនាគឬវាកំទេចរូបនាគនៅតាមវត្តអារាមនានាវិញដោយលោកថាការដុតត្រឹមរូបថតមិនមានប្រសិទ្ធភាពណាមួយធ្វើឲ្យប៉ះពាល់ដល់លោកនោះទេក្នុងវេទិកាសំណេះសំណាលជាមួយគណៈកម្មការនីមកពីរោងចក្រសហគ្រាសចំនួន8ក្នុងខេត្តកំពង់ស្ពឺលោកនាយករដ្ឋមន្ត្រីថ្លែងថាអ្នកដែលដុតរូបលោកឬទិញមកដែលមានបិទរូបថតរបស់លោកជាទង្វើគ្មានប្រយោជន៍និងគ្មានប្រសិទ្ធភាពអ្វីប៉ះពាល់ដល់លោកនោះទេលោកបន្តថាមដែលប្រាប់ទៅអ្នកដែលដុតរូបរបស់លោកថាប្រសិនបើចង់ឲ្យដាក់បណ្ដាសាទាញទម្លាក់ជោគជ័យតែរិស័យរបស់លោកគឺត្រូវតែដុតរូបនាគនៅតាមវត្តឬវេកំទេចរូបនាគនោះតែម្ដងដោយសារលោកកាត់ក្នុងឆ្នាំរងជាឆ្នាំដំណាក់ឲ្យសត្វនាគប្រាប់យន្តពតទៅចោះបើចង់ឲ្យហ៊ុនសែនមកហើយគាត់ទៅធ្វើរូបនាគយកទៅដុតក៏វាអត់មានប្រសិទ្ធភាពទេព្រោះបារមីរបស់ហ៊ុនសែននៅជាប់ជាមួយនឹងនាគដែលនៅក្នុងវត្តចាំដើរដុតទៅកន្លែងណាដែលមាននាគនៅក្នុងវត្តតែប្រហែលនៅអូសាលីឬនៅប្រទេសដទៃគឺដើរដុតរកទៅដុតទៀតហើយឬក៏វាយកំទេចរូបនាគនោះក៏អត់ចោលរបស់អាហ្នឹងល្អការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងបន្ទាប់ពីលោកប្រមានតាមវាយដល់ផ្ទះចំពោះពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីណាដែលដុតទីងមងរូបលោកនៅពេលលោកចូលរួមកិច្ចប្រជុំអាស៊ានអូស្ត្រាលីនាពេលខាងមុខនេះក្រោយការប្រមាននេះគេឃើញប្រជាពលរដ្ឋខ្មែរមួយចំនួនរស់នៅសហរដ្ឋអាមេរិកកាណាដានិងអូស្ត្រាលីបាននាំគ្នាដុតទីងមងរូបលោកហ៊ុនសែនដើម្បីបង្ហាញពីការមិនពេញចិត្តចំពោះការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងធ្វើដំណើរទៅប្រទេសអូស្ត្រាលីដើម្បីចូលរួមកិច្ចប្រជុំអាស៊ានអូស្ត្រាលីនៅថ្ងៃទី17-18ខែមីនាខាងមុខនេះក្នុងការពិភាក្សាពាក់ព័ន្ធនឹងការងារផ្សេងៗរបស់ប្រជាជាតិអាស៊ាននិងអូស្ត្រាលីលោកកុយគួងអគ្គរដ្ឋទូតកម្ពុជាប្រចាំអូស្ត្រាលីនិងប្រទេសនូវែលសេឡង់លើកឡើងថាមិនមែនមានតែកម្ពុជានោះទេសហគមន៍ប្រជាជាតិអាស៊ីអាគ្នេយ៍ដទៃទៀតនៅប្រទេសអូស្ត្រាលីក៏មានគម្រោងបាតុកម្មប្រឆាំងវត្តមានថ្នាក់ដឹកនាំនៃប្រទេសកំណើតខ្លួនអំឡុងកិច្ចប្រជុំពិសេសអាស៊ានអូស្ត្រាលីនាពាក់កណ្ដាលខែមីនានេះផងដែរមិនមែនមានតែកម្ពុជានោះទេដូច្នេះហើយទូតនៅអាស៊ាននៅកាមេរ៉ានឹងតែបានស្នើទៅរដ្ឋាភិបាលអូស្ត្រាលីធ្វើម៉េចគឺថាការពារសวัสดิភាពសេចក្តីសុខនិងសេចក្តីថ្លៃថ្នូររបស់ប្រតិភូទាំងអស់ដែលក្នុងនោះគឺថាមានប្រតិភូកម្ពុជាយើងដែរដូច្នេះការស្នើនេះមិនមែនតែសម្រាប់តែខ្មែរយើងទេគឺធ្វើទាំងអស់គ្នាបាទថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្រៅសន្និបាតក្រសួងការបរទេសក្នុងរាជធានីភ្នំពេញនៅថ្ងៃពុធលោកកុយគួងបានបន្ថែមថាទំនាក់ទំនងកម្ពុជាអូស្ត្រាលីមានលក្ខណៈល្អប្រសើរបើទោះបីបណ្ដាប្រទេសលោកខាងលិចមួយចំនួនបានប្រតិកម្មខ្លាំងៗនិងឆ្លើយតបជាវិធានការតទល់នឹងអ្វីដែលគេហៅថាការបង្ក្រាបនយោបាយនៅកម្ពុជាអត់មានបញ្ហាអីទេអត់មានបញ្ហាអីទេគឺនៅតែល្អដដែលបើសិនជាយើងធៀបជាមួយនឹងប្រទេសដទៃទៀតក៏ឡោមមកអូស្ត្រាលីអត់មានកាត់បន្ថយជំនួយអីទេគឺនៅរក្សាដដែលជំនួយអភិវឌ្ឍ ODA ហ្នឹងគឺប្រហែលជា80ទៅ90លានដុល្លារក្នុងមួយឆ្នាំដដែលរីឯប្រទេសផ្សេងទៀតអូស្ត្រាលីកាត់បន្ថយនយោបាយគោលការណ៍កាត់បន្ថយជំនួយប៉ុន្តែសម្រាប់កម្ពុជាអត់មានបញ្ហាអីទេបាទលោកឡៅម៉ងហៃអ្នកវិភាគនយោបាយឯករាជ្យប្រាប់ VOA ថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចនឹងជំរុញឲ្យមានការប្រាអំពើហិង្សាផ្សេងៗបន្ទាប់ពីមានការដុតរូបនិងទិញមងក្រោយលោកហ៊ុនសែនប្រមានធ្ងន់មិនឲ្យមានការដុតរូបថតរបស់លោកនាពេលកន្លងមកខ្ញុំថាប្រហែលជាគាត់មានប្រសាសន៍មិនបានយោងទៅដល់រឿងខុសច្បាប់ទៅឡងទេគ្រាន់តែថាវា
អាចដែលជំនួយមានអំពើហង្សានោះណាសូមបីតែអំពើហង្សានេះទៅលើវត្ថុបដោយបាទចំណែកលោកមាសនីអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយឯករាជ្យលើកឡើងថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីគឺជាការដឹកដងទៅវិញទៅមករវាងថ្នាក់ដឹកនាំនិងអ្នកមិននិយមចូលចិត្តរូបលោកដែលលោកថាការដឹកដងនេះបង្ហាញពីការចោលកំហឹងដែលអាចធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់កម្ពុជាអ្នកដែលដាត់រូបទីងងក៏មិនដាត់ដោយសារតែលំនាំនៃសិទ្ធិមនុស្សក៏មិនដាត់ដោយសារខੰងម្ចាស់ទីងងឬក៏ខੰងរូបសំណាកទីងងនឹងទៅរីឯអ្នកប្រតិកម្មវិញក៏ប្រតិកម្មដោយសារតែខੰងនឹងស្អីដែលគេកំពុងធ្វើបណ្ដាលថាការប្រើកំហឹងទៅវិញទៅមកទាំងអស់នេះវាអត់មានបានផលអ៊ីចឹងហើយគេខ្លះវាអាចធ្វើឲ្យកិត្តិយសរបស់សង្គមជាតិយើងនេះទៅធ្លាក់ចុះដោយសារតែកំហឹងការប្រកាសពីគម្រោងធ្វើបាតុកម្មរបស់សហគមន៍ខ្មែរមួយចំនួនដែលកំពុងរស់នៅអូស្ត្រាលីដើម្បីបង្ហាញពីការមិនពេញចិត្តទៅនឹងការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងបន្ទាប់ពីមន្ត្រីនិងសកម្មជនគណបក្សសង្គ្រោះជាតិព្រមទាំងសកម្មជនសិទ្ធិមនុស្សយ៉ាងហោចណាស់ជាង20នាក់កំពុងត្រូវបានឃុំខ្លួននិងចោទប្រកាន់ពីបទល្មើសផ្សេងៗគ្នារីឯលោកសំរៀងស៊ីអតីតប្រធានគណបក្សសង្គ្រោះជាតិបាននិរទេសខ្លួនទៅរស់នៅបរទេសក្រោយរងការចោទប្រកាន់និងកាត់ទោសពីបទល្មើសជាច្រើនករណីជាងនេះទៅទៀតលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិមួយរូបទៀតត្រូវបានចាប់ខ្លួននិងបញ្ជូនទៅឃុំនៅពន្ធនាគារកាលពីដើមខែកញ្ញាកន្លងទៅដោយរងការចោទថាបានខុបខិតជាមួយបរទេសរៀបចំគម្រោងផ្តួលរំលំរដ្ឋាភិបាលក្រោយការចាប់ខ្លួនលោកកឹមសុខាតែប៉ុន្មានខែតុលាការកំពូលក៏បានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដែលចោទពីបទល្មើសដូចគ្នាទៅនឹងលោកកឹមសុខាព្រមទាំងហាមន្ត្រីនិងតំណាងរាជគណៈបក្សនេះចំនួន118រូបមិនឲ្យធ្វើនយោបាយដែលម្នាក់ៗចំនួន5ឆ្នាំក្រោយពេលហេតុការណ៍ទាំងនោះកើតឡើងពិសេសគឺការរំលាយគណៈបក្សសង្គ្រោះជាតិដែលទទួលបានការគាំទ្រពីពលរដ្ឋខ្មែរជាង 40% នៅពេលបោះឆ្នោតកន្លងទៅគេឃើញអង្គការសង្គមស៊ីវិលស្ថាប័នជាតិនិងអន្តរជាតិជាច្រើនបានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនជាបន្តបន្ទាប់ពួកគេបានបង្ហាញការបារម្ភអំពីដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយថាការនេះនឹងជាឥទ្ធិពលដល់ដំណើរការបោះឆ្នោតនាពេលខាងមុខមន្ត្រីស្ថានទូតអូស្ត្រាលីមិនបានឆ្លើយតបនឹងសំណើសុំការអធិប្បាយរបស់ VOA នោះទេគិតត្រឹមល្ងាចថ្ងៃអង្គារនេះប៉ុន្តែនៅក្នុងការប្រជុំសភាមួយនៅប្រទេសអូស្ត្រាលីនៅថ្ងៃពុធនេះដែរតំណាងរាជគណៈបកការងារអូស្ត្រាលីលោក Chris Bowen បានថ្លែងការពីសិទ្ធិរបស់បាតុករក្នុងការតវ៉ាដល់ស្របច្បាប់ប្រឆាំងនឹងដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនសហគមន៍ខ្មែរនៅអូស្ត្រាលីពិតជាមានកំហឹងហើយពួកគេមានការភ័យខ្លាចពិតៗហើយពួកគាត់ត្រូវការដឹងថាសភាមួយនេះនឹងមិនបណ្ដែតបណ្ដោយឲ្យភាសារបៀបនេះទទួលការយោគយល់ដោយចេញពីមាត់បុគ្គលណាម្នាក់ឡើយបើទោះជាអ្នកនោះជាប្រមុខរដ្ឋាភិបាលឬបើទោះជាអ្នកនោះជាសមាជិកអាស៊ានក៏ដោយបើទោះជាគាត់ជានាយករដ្ឋមន្ត្រីក៏ដោយក៏គាត់មិនអាចមកប្រទេសរបស់យើងហើយប្រកាន់កិរិយាមារយាទរបៀបនេះបាននោះទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចូលមកកាន់អំណាចតាំងពីឆ្នាំ1985ហើយថ្មីៗនេះលោកបានប្រកាសថាលោកនឹងបន្តកាន់អំណាចយ៉ាងហោចណាស់10ឆ្នាំទៀតបើទោះបីជាលោកត្រូវឆ្លងកាត់ការបោះឆ្នោតនិងនីតិវិធីនៃការជ្រើសរើសដទៃទៀតក៏ដោយរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការនិងលោកអូនឆេងប៉ VOAតោះតានេះជាកម្មវិធី Hello VOA សូមអរលោកអ្នករងចាំស្ដាប់ព័ត៌មានពិភពលោកសង្ខេបរយៈពេល5នាទីដែលជួនដោយលោក PC Peda ដល់ក្រោយកម្មវិធីនេះបាទហើយវាគ្មិនរបស់យើងនៅក្នុងកម្មវិធីពិសេសរបស់យើងនឹងគឺលោកសិចកសលនាយកអង្គការសភាខ្មែរអន្តរជាតិហើយនឹងលោកទូចវិបុលប្រធានអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកហើយនឹងលោកជានិចនាយកអង្គការខ្ញុំខ្មែរបាទហើយប្រធានបទយើងនឹងស្ដីពីភាពស្របច្បាប់និងភាពគួរឲ្យទុកចិត្តបាននៃការបោះឆ្នោតឆ្នាំ2018នេះហើយអ្នកសម្របសម្រួលគឺលោកសៃមនីហើយខ្ញុំសូមប្រគល់កម្មវិធីនេះជូនលោកសៃមនីសូមអញ្ជើញបាទបាទសូមអរគុណលោកពូជិនបាទលោកអ្នកនាងជាទីមេត្រីការបោះឆ្នោតប្រសិទ្ធិនៅកម្ពុជានឹងបានធ្វើឡើងកាលពីថ្ងៃអាទិត្យហើយដែលការបោះឆ្នោតនឹងបានញ៉ាំងឲ្យមានប្រតិកម្មខ្លាំងជាច្រើនទាំងពីសហគមន៍ជាតិនិងសហគមន៍អន្តរជាតិហើយឈានទៅដល់ការប្រកាសកាត់ជំនួយពីសហរដ្ឋអាមេរិកដល់កម្ពុជានិងការអំពាវនាវពីសមាជិកសភាអឺរ៉ុបឲ្យដាក់ទណ្ឌកម្មជាក់លាក់ច្រើនថែមទៀតទៅលើកម្ពុជាទៀតផងបាទ
ហើយការនេះកើតឡើងដោយសារតែបណ្ដាប្រទេសទាំងនេះចាត់ទុកការបោះឆ្នោតប្រសិទ្ធភាពនឹងថាជាការបោះឆ្នោតមួយដែលមិនស្របច្បាប់និងមិនត្រឹមត្រូវតាមគន្លងឬក៏គោលការណ៍ប្រជាធិបតេយ្យនោះទេបើទោះបីជាគណៈបកកណ្ដាលអំណាចចាត់ទុកថាវាជាការបោះឆ្នោតដែលស្របច្បាប់និងត្រឹមត្រូវតាមលក្ខណៈប្រជាធិបតេយ្យក៏ដោយតើការបោះឆ្នោតនៅកម្ពុជាឆ្នាំនេះពិតជាស្របច្បាប់និងគួរជឿជាក់បានឬក៏យ៉ាងម៉េចបាទនៅរាត្រីនេះដោយលោកពូជិនបានជម្រាបជូនលោកអ្នកនាងស្រាប់គឺថាយើងនឹងជជែកគ្នាពីបញ្ហានេះបើសិនជាលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមបាទសូមកុំភ្លេចទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94ឬលោកអ្នកដែលប្រើបណ្ដាញ Facebook នោះអាចសរសេរសំណួររបស់លោកអ្នកមកយើងខ្ញុំបានតាមវីដេអូដែលលោកអ្នកកំពុងទស្សនានេះក៏បានដែរបាទអបិខមិនរបស់យើងមាន3រូបបាទនៅថ្ងៃនេះដោយលោកពូជិនបានជម្រាបស្រាប់គឺលោកសេកុសលដែលកំពុងនៅក្នុងបន្ទប់ផ្សាយជាមួយនឹងលោកជានិចបាទដោយឡែកលោកទូចវិបុលដែលជាប្រធានអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកចូលរួមជាមួយយើងខ្ញុំតាមបណ្ដាញខ្សែទូរស័ព្ទបាទកុំឲ្យខាតពេលយូរខ្ញុំសូមជម្រាបសួរលោកសេកុសលហើយនឹងលោកជានិចបាទបាទជម្រាបសួរបាទហើយសូមជម្រាបសួរលោកវិបុលតាមខ្សែទូរស័ព្ទផងបាទជម្រាបសួរលោកទូចវិបុលបាទបាទសូមជម្រាបសួរបាទបាទសូមអរគុណលោកទាំងពីរនិងលោកវិបុលបាទដែលបានចូលរួមជាមួយយើងខ្ញុំលោកសេកសាលបាទចាប់ផ្ដើមពីលោកដំបងទៅការបោះឆ្នោតប្រសិទ្ធភាពនៅឆ្នាំនេះបាទតាមដែលលោកមើលឃើញហ្នឹងដោយសារតែលោកមានការប្រស្រ័យតាក់ទងហើយនឹងជឿឆ្អាលជាមួយនឹងបញ្ហានៅក្នុងប្រទេសកម្ពុជាបាទតើលោកមើលឃើញពលរដ្ឋខ្មែរអាមេរិកបាទនៅក្នុងជាពិសេសរដ្ឋមីនីសូតាដែលលោកបានជឿញមកហ្នឹងហើយនឹងក្នុងសហរដ្ឋអាមេរិកទាំងអស់ហ្នឹងយល់យ៉ាងម៉េចដែរពីការបោះឆ្នោតប្រសិទ្ធភាពនៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃអាទិត្យហ្នឹងបាទបាទចម្លើយវាមានខុសគ្នាបងប្អូនខ្មែរយើងនៅក្រៅប្រទេសនេះគាត់ចង់ឃើញប្រទេសជាតិយើងឲ្យមានការលូតលាស់ឲ្យមានការបំផ្លាស់បំប្រែមានការផ្លាស់ប្ដូរខ្លះៗក៏ប៉ុន្តែយើងក៏មានការទទួលស្គាល់នៅលើការអភិវឌ្ឍនៅប្រទេសជាតិយើងនៅបច្ចុប្បន្នដែរមិនភាកច្រើនខ្ញុំមើលទៅបងប្អូនខ្មែរយើងនៅជុំវិញសហរដ្ឋយើងមានកំណត់ខុសគ្នាមិនភាកច្រើនគាត់ចង់ឃើញការបំផ្លាស់បំប្រែនៅប្រទេសកម្ពុជាយើងមានន័យថាការផ្លាស់ប្ដូរឬក៏មិនបានបំផ្លាស់បំប្រែហ្នឹងមានន័យថាមិនបានផ្លាស់ប្ដូររដ្ឋាភិបាលក៏បានឬក៏ផ្លាស់ប្ដូរមានការបំផ្លាស់បំប្រែនៅលើការគិតរបស់យើងការដឹកនាំរបស់យើងយុទ្ធសាស្ត្ររបស់ការដឹកនាំរបស់យើងបាទបាទសូមអរគុណបាទមុននឹងបកគលសំណួរដដែលនេះជូនទៅលោកជានិចខ្ញុំចង់ឲ្យលោកវិបុលបញ្យលឬក៏ធ្វើអត្ថាធិប្បាយបន្តិចដោយសារលោកវិបុលក៏ជាអ្នកសកម្មហើយនឹងជឿឆ្លាល់នៅក្នុងរឿងបញ្ហានៅក្នុងប្រទេសកម្ពុជាដែរហើយលោកធ្វើការជាមួយនឹងបងប្អូនខ្មែរអាមេរិកាំងនៅក្នុងសហរដ្ឋអាមេរិកនេះសកម្មណាស់បាទលោកវិបុលតើការបោះឆ្នោតប្រសិទ្ធិនឹងជាការបោះឆ្នោតមួយដែលស្របច្បាប់ត្រឹមត្រូវគួរជឿជាក់បានទេបាទការបោះឆ្នោតប្រសិទ្ធិដែលធ្វើកន្លងមកនេះយើងដឹងហើយថាវាស្របច្បាប់តាមរបបលោកហ៊ុនសែនប៉ុន្តែវាខុសច្បាប់ទៅនឹងថ្នាក់អន្តរជាតិហើយពិភពលោកគេបានស្គាល់ទោះគ្រប់គ្នាបាទការដែលខុសឆ្គងពីអន្តរជាតិដែលគេមិនអាចទទួលយកបាននោះយើងដឹងអស់គ្នាហើយថាទី1គណៈបកប្រជាជនដែលជាគណៈបកកណ្ដាលអំណាចនឹងគាត់បានចាប់ប្រធានបកលោកកឹមសុខានឹងជាប់ដាក់គុកហើយនឹងបំផ្លាញគណៈបកប្រឆាំងដ៏ធំមួយនៅកម្ពុជានឹងចោលដូច្នេះរូបភាពទាំងអស់នេះហើយដែលធ្វើឲ្យអន្តរជាតិគេស្គាល់ទោះថាការប្រព្រឹត្តឡើងបោះឆ្នោតប្រសិទ្ធភាពនៅថ្ងៃទី25កន្លងមកនេះគឺมันស្របតាមឆន្ទៈដែលកិច្ចព្រមព្រៀងទីក្រុងប៉ារីស23តុលាឆ្នាំ1991គេបានកំណត់ឲ្យមានការចូលរួមពីគណៈបកប្រឆាំងហើយនៅក្នុងនេះយើងសម្ដៅទៅលើគណៈបកអង្គរជាតិដែលគណៈបកកណ្ដាលអំណាចទើបតែរំលាយចោលប្រមាណខែកន្លងមកនេះបាទបាទសូមអរគុណលោកវិបុលបាទងាកមកលោកជានិចវិញបាទលោកជានិចគឺជានាយកអង្គការខ្ញុំខ្មែរដែលមកពីប្រទេសកម្ពុជាបាទសម្រាប់លោកជានិចវិញការបោះឆ្នោតនៅប្រសិទ្ធភាពហ្នឹងជាការបោះឆ្នោតត្រឹមត្រូវស្របច្បាប់អាចទទួលយកបានទេបាទបាទហើយបើខ្ញុំនិយាយគឺថាយើងមិនអាចទទួលយកបានទេតែបើសិនណាដែលច្បាប់នៅក្នុងស្រុកខ្មែរគេថាទទួលយកបានអញ្ចឹងនៅក្នុងប្រទេសខ្មែរមានច្បាប់នៅក្នុងប្រទេសក្រៅមានច្បាប់តែយើងមានច្បាប់ខុសគ្នាតែអ្វីដែលរដ្ឋាភិបាលធ្វើគឺរដ្ឋាភិបាលបាននិយាយថាស្របច្បាប់អញ្ចឹងយើងត្រូវផ្លាស់ប្ដូរយ៉ាងម៉េចឲ្យយើងស្របច្បាប់ដូចគ្នាតលតែយើងគ្រប់គ្នានេះត្រឡប់ទៅស្រុកវិញហើយសូមរដ្ឋាភិបាលបង្ហាញអ្វីដែលយើងធ្វើ
គឺជាភាពត្រឹមត្រូវតែឥឡូវគណៈបកប្រឆាំងក៏គេបានបិទណាដោយសាររដ្ឋាភិបាលនិយាយថាខុសច្បាប់វិធីបំផុតខ្មែរយើងចង់ទៀមទាដែលឲ្យមានសេរីភាពអញ្ចឹងបើឲ្យមានសេរីភាពខ្ញុំក៏គិតថាដែលនៅក្នុងអវ័យគ្រប់បែបយ៉ាងរាល់ថ្ងៃគឺយើងអត់មានទៀមទាសេរីភាពទេយើងទៀមទាសេចក្តីកដៅកាហាយទៅវិញទៅមកដល់ទៅពេលអញ្ចឹងខ្ញុំតាំងពីកើតមករហូតដល់សប្តាហ៍នេះគឺមានកិច្ចការមួយបោះឆ្នោតមិនបោះឆ្នោតគឺអត់មានបញ្ហាទេតែសំខាន់ជាងគេបំផុតប្រជាជនខ្មែរគួរតែផ្លាស់ប្ដូរចិត្តគំនិតណាធ្វើអ្វីល្អល្អចំពោះខ្លួនឯងហើយនិងចំពោះសង្គមអញ្ចឹងតាំងពីខ្ញុំកើតមកមានតែការញុះញង់ណាញុះញង់បាទអញ្ចឹងគឺកិច្ចការមួយដែលនៅក្នុងស្រុកខ្មែរសប្ដាហ៍អ្វីដែលត្រឹមត្រូវគឺនៅលើមាត់សម្ដេចហ៊ុនសែនហ្នឹងហើយបាទសូមអរគុណលោកជនិតបាទខ្ញុំសូមជម្រាបជូនលោកអ្នកនាងថាការបោះឆ្នោតប្រសិទ្ធភាពកាលពីថ្ងៃអាទិត្យហ្នឹងមានភាពចម្រូងចម្រាសខ្លាំងមែនទែនបាទដោយសារតែមិនមានវត្តមានគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំនិងជាដៃគូប្រជែងដ៏ខ្លាំងជាមួយគណៈបកកាន់អំណាចសប្ដងនេះបាទហើយធ្វើឲ្យមានការទទួលស្គាល់ផងនិងការមិនទទួលស្គាល់ផងបាទហើយដោយដែលលោកជនិតបានមានប្រសាសន៍មិនអញ្ចឹងគឺថារដ្ឋាភិបាលកម្ពុជាចាត់ទុកការបោះឆ្នោតហ្នឹងថាជាការបោះឆ្នោតមួយដែលស្របតាមច្បាប់បាទតាមលក្ខណៈប្រជាធិបតេយ្យអញ្ចឹងបាទហើយការលើកឡើងនេះក៏មិនខុសគ្នាបាទពីលោកជុំប៊ុនរងដែលជាអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកបាទដែលលោកបានមានប្រសាសន៍ថាការបោះឆ្នោតនេះប្រព្រឹត្តទៅដោយរលូនអ្នកខ្លះចោទថាជាការបោះឆ្នោតដោយបកតែមួយដែលខ្លាំងហើយបកដទៃទៀតមិនសូវមានកម្លាំងប៉ុន្តែវាជាការបោះឆ្នោតមួយប្រកបដោយលទ្ធិប្រជាធិបតេយ្យរៀបចំដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលមានការអនុម័តដោយច្បាប់នេះគឺជាប្រសាសន៍របស់លោកជុំប៊ុនរងដែលជាអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកបាទប៉ុន្តែទន្ទឹមគ្នានឹងដែរគណៈបកប្រឆាំងបាទក៏ចាត់ទុកថាការបោះឆ្នោតនេះមិនត្រឹមត្រូវហើយមិនអាចទទួលយកបានទេគឺគ្មាននរណាម្នាក់ចាត់ទុកថាការបោះឆ្នោតនេះអាចទទួលយកបានដោយសារតែមិនមានវត្តមានរបស់គណៈបកប្រឆាំងចូលរួមបាទហើយលោកអេងឆៃអៀងដែលជាអនុប្រធានម្នាក់នៃគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលនៅប្រទេសកម្ពុជារំលាយចោលកាលពីខែវិច្ឆិកាឆ្នាំទៅហ្នឹងក៏បានថ្លែងប្រាប់ VOA ដែរថាការបោះឆ្នោតដែលមិនត្រឹមត្រូវនេះវាអាចធ្វើឲ្យប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានឹងស្លាប់ដែលធ្វើឲ្យសាររដ្ឋអាមេរិកហ្នឹងឈានទៅកាត់ជំនួយបាទហើយលោកបង្ហាញការសោកស្ដាយផងដែរបាទយើងមានលោកអ្នកស្ដាប់ដែលបានសួរតាមបណ្ដាញសង្គម Facebook បាទខ្ញុំសូមអានសំណួររបស់គាត់តែម្ដងបាទគឺឈ្មោះនីការរាជនីការរាជសរសេរថាតើកត្តាអ្វីខ្លះដែលធ្វើឲ្យស្របច្បាប់និងភាពគួរឲ្យជឿទុកចិត្តបានសម្រាប់ការបោះឆ្នោតឆ្នាំ2018នេះបាទក្នុងនាមអស់លោកដែលជាប្រធានអង្គការខាងលើនឹងលោកមានយន្តការកលឹះអ្វីខ្លះដើម្បីជួយជំរុញឲ្យការបោះឆ្នោតឆ្នាំ2018នៅកម្ពុជានឹងមានភាពស្របច្បាប់និងទទួលយកបានទាំងអស់គ្នាបាទសូមចាប់ផ្ដើមពីលោកកសលមុនបាទសូមអញ្ជើញបាទសូមអរគុណលោកមនីយើងចូល40ទៅ60ឆ្នាំហើយបងប្អូនខ្មែរយើងច្រើនបោះឆ្នោតតាមមេយើងមេថាសន្តិនិកយើងក៏សន្តិនិកទៅមេថាឈប់សន្តិនិកយើងឈប់សន្តិនិកទៅខ្ញុំកំណត់ខ្ញុំគិតថាឆ្នាំ2018នេះដល់ពេលយើងចេះគិតខ្លួនឯងហើយយើងត្រូវតែបុគ្គលប្រជាពលរដ្ឋមួយទៅមួយហ្នឹងគួរតែមានកំណត់ឯករាជ្យបើយើងសบายចិត្តជាមួយអ្វីយើងមានយើងຕົកទៅបើយើងមិនសบายចិត្តជាមួយអ្វីយើងមានយើងដូរទៅប៉ុន្តែយើងត្រូវចេះគិតចេះសួរសំដួលថាភាសាអង់គ្លេសគេថា what when where why how who អ្នកណាគេពេលណានៅកន្លែងណាយ៉ាងម៉េចយើងសួរខ្លួនឯងទៅហើយដោយខ្ញុំលើកអញ្ចឹងបើយើងពេញចិត្តទុកយើងមិនពេញចិត្តយើងដូរទៅអាហ្នឹងគឺជាកំណត់មួយដែលថាយើងអាចលូតលាស់ជាមួយគ្នាប៉ុន្តែឥឡូវខ្ញុំសួរឲ្យជាក់លាក់ជាងនឹងបន្តិចលោកកសលថាឥឡូវការបោះឆ្នោតវាបានប្រព្រឹត្តទៅហើយហើយមានភាពខ្វែងគ្នាមួយទទួលស្គាល់មួយមិនទទួលស្គាល់ហើយអ្នកដែលមិនទទួលស្គាល់គឺគាត់បានព្យាយាមឲ្យអន្តរជាតិបាទធ្វើការប្រកាសថាការបោះឆ្នោតហ្នឹងមិនស្របច្បាប់ទេ
បាទអញ្ចឹងអ្នកដែលបានចេញឬក៏ជាប់ឆ្នោតពីការបោះឆ្នោតនឹងមកមិនថាជាការបោះឆ្នោតប្រសិទ្ធភាពឬការបោះឆ្នោតតំណាងរាស្ត្រនៅខែកក្កដាឆ្នាំ2018ខាងមុខនេះទេគឺมันមានលក្ខណៈស្របច្បាប់มันឆ្លោះបញ្ចាំងឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរទេអញ្ចឹងឥឡូវភាគីទាំងពីរដែលមានគំនិតខ្វែងគ្នានឹងមួយទទួលថាបានមួយថាមិនបានតើយើងមានយន្តការអីបាទតាមសំណួររបស់នារីរាជនឹងតើមានយន្តការអីដែលធ្វើឲ្យភាគីទាំងពីរនឹងទទួលយកបានទាំងអស់គ្នាទេឬក៏មិនមានទេតាមដែលលោកអាចបញ្ជាក់បានបាទបាទពីបីខែមុនរដ្ឋាភិបាលយើងក៏បានសន្យាទៅប្រជាជនយើងថាបើសិនជាអត់មានគណៈបកប្រឆាំងក៏នៅតែមានគណៈបកច្រើនទៀតដែរមានការប្រកួតប្រជែងជាមួយគណៈបកគ្រប់គ្រងនឹងតាមពិតយើងមើលឃើញលទ្ធផលវាចាញ់ច្បាស់ហើយបើសិនជាអត់មានគណៈបកប្រឆាំងធំវាដូចជាអត់មានគណៈបកប្រឆាំងអញ្ចឹងនេះជាចំណុចសំខាន់មែនទែនពីព្រោះរដ្ឋាភិបាលគ្រប់គ្រងយើងមានគំនិតយើងមានយុទ្ធសាស្ត្រយើងបានប្រកាសទៅប្រជាជនយើងសន្យាថាណែបើសិនជាអត់មានក្រុមប្រឆាំងយើងមានគណៈបករាប់រយ10 20ទៀតតាមពិតលទ្ធផលចេញមកវាមិនអញ្ចឹងទេអញ្ចឹងមានន័យថារដ្ឋាភិបាលយើងមានការផ្លាស់ប្ដូរកំណត់នឹងវាមិនសត់ដូចជាអ្វីក៏បានប្រាប់ប្រជាជនយើងអញ្ចឹងយើងត្រូវសួររដ្ឋាភិបាលសុំសំណពោឲ្យរដ្ឋាភិបាលយើងសួរប្រជាជនពីព្រោះតំណាងរាស្ត្រហ្នឹងគឺជាតំណាងរាស្ត្រសួរប្រជាជនមើលសួររាស្ត្រមើលតើគាត់ចង់បានលទ្ធផលឬក៏អត់ខ្ញុំកាត់តែលោកចង់ថាឲ្យរដ្ឋាភិបាលធ្វើប្រជាមតិសួរប្រជាជនមើលថាគួរធ្វើអញ្ចឹងឬក៏មិនបាទបាទអូខេបាទអរគុណលោកកសលបាទឥឡូវងាកទៅលោកវិបុលវិញបាទលោកវិបុលដោយសារតែมันមានគណៈបកប្រឆាំងនេះហើយធ្វើឲ្យមានការកាត់ជំនួយពីសហរដ្ឋអាមេរិកទៅដល់ប្រទេសកម្ពុជាដោយដែលរបាយការណ៍អ្នកយកព័ត៌មានយើងបានជម្រាបជូនលោកអ្នកនាងពីខាងដើមអញ្ចឹងបាទកម្មវិធីមួយចំនួនត្រូវបានកាត់ហើយអាចធ្វើឲ្យប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋតើវិធានការនេះឬក៏យន្តការនេះនឹងអាចធ្វើឲ្យមានការបោះឆ្នោតមួយដែលអាចទទួលយកបានទាំងអស់គ្នាទេសម្រាប់លោកបាទបាទយើងត្រូវផ្ដោតអារម្មណ៍ថយក្រោយបន្តិចថារឿងដែលបានកើតឡើងម្ដងសប្ដាហ៍ថ្ងៃនេះគឺការចាប់លោកប្រធានគណៈសខានៃគណៈបកប្រឆាំងដ៏ធំមួយដាក់គុកហើយទី2រំលាយគណៈបកសង្គ្រោះជាតិដ៏ដែលជាគណៈបកប្រឆាំងធំមួយនៅកម្ពុជាចោលហើយបំបិតសិទ្ធិសេរីភាពមិនឲ្យធ្វើនយោបាយ118នាក់នេះជាអិយ្យាបថនៃយើងហៅចំគឺជារបបផ្ដាច់ការយើងមិនអាចទៅហៅអ្វីដែលខុសពីនឹងទេបាទដូច្នេះការបោះឆ្នោតនានាជាពិសេសការបោះឆ្នោតប្រសិទ្ធភាពកន្លងមកនេះគឺវាអត់មានអីតែត្រូវស្របច្បាប់តាមលក្ខណៈដែលជាស្មារតីរបស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991នេះទេឥឡូវយើងងាកមកសំណួរសួរតើដូចលោកនគររាជគាត់លើកឡើងថាតើមានយន្តការអ្វីបាទនេះគឺជាអនុសាសន៍ពីរដែលខ្ញុំសូមផ្ដល់ជូនទៅខាងគណៈបក្សសង្គ្រោះជាតិឲ្យធ្វើនៅចំពោះមុខទី1បន្តនៅយន្តការតស៊ូមតិតាមបែបអន្តរជាតិហ្នឹងជំរុញឲ្យសហគមន៍អន្តរជាតិជាពិសេសប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ហ្នឹងស្ដារឡើងវិញស្ដារនៅលក្ខខណ្ឌនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ហ្នឹងឡើងវិញដូច្នេះពួកគាត់មានកាតព្វកិច្ចដែលតាមឃ្លាំមើលការវិវត្តនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដូច្នេះប្រទេសដែលជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារហ្នឹងមានកាតព្វកិច្ចចូលរួមចំណែកក្នុងការរៀបចំការបោះឆ្នោតខ្ញុំមិនចាំបាច់ថា2018ឬ2019ទេដរាបណាពួកគាត់ចុះទៅរៀបចំឡើងវិញស្ដារឡើងវិញនៅលក្ខខណ្ឌនានានៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991នោះបានហៅថាការបោះឆ្នោតនឹងមានសេរីនិងយុត្តិធម៌ហើយអាចទទួលយកបានពីភាគីទាំងសងខាងចំពោះមុខនេះគឺថាយើងមិនអាចទៅនិយាយថាទទួលបានរបៀបមិនទេពីព្រោះគណៈបកប្រឆាំងទាំងអស់ត្រូវបានរំលាយចោលហើយអ្នកនយោបាយនៃគណៈបកប្រឆាំងទាំង118រូបត្រូវបានហាមឃាត់មិនឲ្យធ្វើការមិនឲ្យធ្វើនយោបាយដូច្នេះអត់មានរឿងអីដែលអាចទទួលយកបានទេទោះបីការបោះឆ្នោតនឹងក្នុងរូបភាពណាក៏ដោយប្រសិនបើគ្មានការចូលរួមរៀបចំការគ្មានការចូលរួមពីប្រទេសដែលជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991បាទបាទសូមអរគុណលោកវិបុលបាទយើងមានអ្នកសួរតាមខ្សែទូរស័ព្ទហើយនឹង
សារបណ្ដាញ Facebook បាទមុននឹងប្រគល់នីតិទៅលោកអ្នកដែលកំពុងរងចាំតាមទូរស័ព្ទនោះខ្ញុំសូមភ្ជាប់ទៅអ្នកសួរតាម Facebook មួយសិនបាទគឺឈ្មោះពូសារឿនពូសារឿនសរសេរថាមិនមានជំនឿទេថាការបោះឆ្នោតសេរីនិងយុត្តិធម៌បើគ្មានបកសង្គ្រោះជាតិចូលរួមបាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់ដែលកំពុងរងចាំសួរបាទគឺលោកកក្តាមកពីខាងខេត្តបាត់ដំបងបាទសូមជំរាបសួរលោកកក្តាបាទបាទជំរាបសួរលោកមនីជំរាបសួរលោកវិស្ណុបាទបីខ្ញុំមានសំណួរមួយតែយើងចង់បានយុតិធម៌ចង់បានប្រជាធិបតេយ្យប៉ុន្តែគណៈកម្មការសម័យនេះគឺកាន់តែឆ្ងាយទៅលោកចំណងចំណុចចិត្តប្រជាប្រដ្ឋគាត់ចង់បានគាត់ដេកសម័យគាត់ដេកយុសពហើយគាត់សវាអោបនោះវាអត់បានដល់ពុតឆ្ងាយទៅឆ្ងាយទៅយើងគាត់អស់ទឹកចិត្តមែនទេនៅទុនដៃទុនជើងនោះព្រោះប្រជាធិបតេយ្យគាត់នៅជាតមោលរបស់ខ្មែរយើងហ្នឹងវារលកមកហ្នឹងគឺអន្តរជាតិគាត់ជំរុញមកប៉ុន្តែវារសាត់ទៅវិញហើយសង្ឃឹមនៅពេលនេះគឺទឹកមែនទេដោយសារអីកាលណាយើងធ្វើអីខុសរដ្ឋាភិបាលចោតមកពួកបដិវត្តពណ៌អីចឹងទៅវាគ្រោះថ្នាក់ខ្លាំងដូច្នេះខ្ញុំចង់ឲ្យវាខ្លួនបកស្រាយថាតើប្រជាពលរដ្ឋខ្មែរធ្វើបែបណាដើម្បីឲ្យសង្គ្រោះជាតិរស់ឡើងវិញព្រោះអ្វីដែលជាការសង្ឃឹមមកគាត់គឺសង្គ្រោះជាតិប៉ុន្តែដោយសារពាក្យបដិវត្តពណ៌អាការតែរដ្ឋាភិបាលថ្ងៃចិត្តនិយាយថាសន្តិភាពរមមកដល់ប្របាក់អីចឹងណាយកអាពាក្យនេះមកដាក់មកប្រជាពលរដ្ឋរួញខ្លួនយើងអត់គ្នាមិនដឹងថាគិតដល់រោវិធីណាដើម្បីតស៊ូបានព្រោះកាលណាយើងជួបជុំគ្នាតដប់នេះក៏គឺសពងបាក់កណាបាទហើយនិយាយបែបខ្ញុំនេះក៏ជាការផ្ទៃព្រួយមួយដែរព្រោះយើងរាល់ថ្ងៃប្រជាពលរដ្ឋគាត់ឆ្លាញ់ប្រជាធិបតេយ្យឆ្លាញ់យុត្តិធម៌មិនដឹងរោរាវរបៀបម៉េចធ្វើបែបម៉េចព្រោះអត់មានវិធីអីជំរឿអីក្រៅពីរងចាំមើលដូចឃ្លៀងឆ្លាប់លើមេឃចឹងមកណាលោកបាទសូមអរគុណច្រើនលោកអរគុណខ្ញុំមានសំណួរទៅមុនទេដោយសារយើងវាពិបាកនិយាយពិបាកនិយាយដោយសារអីអ្នកដែលហ៊ាននិយាយរាល់ថ្ងៃហ្នឹងច្រើនតែពិបាកមាត់បាត់កដែរព្រោះវាភ័យព្រួយមែនទេណាលោកបាទសូមអរគុណច្រើនលោកកក្តាបាទដែលមានប្រសាសន៍ថាលោកហ៊ាននិយាយបាទទោះបីជាមានអារម្មណ៍ខ្លាចក៏ដោយបើខ្ញុំសន្និដ្ឋានអ្វីដែលលោកមានប្រសាសន៍មិនហ្នឹងមិនច្រឡំទេគឺថាលោកក៏បារម្ភបែបភ័យដែរប៉ុន្តែនៅតែហ៊ាននិយាយហ៊ានសួរសំណួរបាទទោះបីជាក្នុងស្ថានភាពនយោបាយដ៏តានតឹងនេះក៏ដោយសំណួររបស់លោកកក្តាប្រជាជនធ្វើយ៉ាងម៉េចដើម្បីឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញបាទមានការលើកឡើងថាតើតើមានគណៈបកសង្គ្រោះជាតិបានការបោះឆ្នោតហ្នឹងសេរីយុត្តិធម៌អាចទទួលយកបានលោកកសលមុនបាទធ្វើម៉េចដើម្បីឲ្យសៀនអភីរស់ឡើងវិញបាទសៀនអភីគាត់រស់ខ្លួនគាត់ហើយតើគាត់ចង់រស់ឬក៏មិនរស់អាហ្នឹងគឺការជ្រើសរើសរបស់ពួកគាត់ប៉ុន្តែអ្វីដែលថាយើងខ្មែរទាំងអស់គ្នាគួរតែធ្វើយើងគួរតែឈប់រំពឹងនៅលើជនបរទេសហើយមិនប្រកាសថាប្រទេសចិនប្រទេសវៀតណាមប្រទេសអាមេរិកប្រទេសណាក៏ដោយមកដល់សប្តាហ៍ថ្ងៃនេះយើងឃើញថាបងប្អូនខ្មែរយើងបានបាត់បង់2ទៅ3លានអ្នកហើយបងប្អូនយើងមានការឈឺចាប់អ្នកខ្លះទៅបាត់ឪពុកបាត់ម្ដាយបាត់កូនចៅមកពីលទ្ធិកុម្មុយនីសបានបញ្ជ្រៀតចូលទីស្រុកខ្មែរយើងនឹងអ្នកខ្លះគាត់បន្ទោសខាងនេះខាងនោះដល់2018នេះខ្ញុំគិតថាយើងគួរតែឈប់បន្ទោសគេទៅពីព្រោះតើយើងចង់ឲ្យកូនចៅយើងស្លាប់នៅក្រោមប្រទេសកឬក៏ប្រទេសខឬក៏ប្រទេសប្រទេសនេះប្រទេសនោះយើងមើលជុំវិញយើងប្រទេសដែលថាយើងមិនពេញចិត្តនឹងសិទ្ធិជោគជ័យទាំងអស់ប្រទេសអាមេរិកក៏ជោគជ័យប្រទេសចិនក៏ជោគជ័យវៀតណាមក៏ជោគជ័យប្រទេសថៃក៏គេជោគជ័យមានតែប្រទេសមួយឯងដែលថាមិនជោគជ័យស្មើគេលោកមនីដឹងថាប្រទេសណាឯងថាមិនសូវជោគជ័យដូចគេដូចឯងប្រទេសណាដែរបាទប្រទេសខ្មែរយើងបាទអញ្ចឹងយើងជាខ្មែរធ្វើយ៉ាងម៉េចយើងគួរតែលើកសម្លេងយើងដោយលោកបានទេចូលមិនហ្នឹងយើងខ្លាចណាបាទក៏តែយើងត្រូវតែលើកសម្លេងយើងត្រូវតែឲ្យរដ្ឋាភិបាលដឹងយើងគួរតែឲ្យគណៈបកសង្គ្រោះជាតិឬក៏សង្គ្រោះអ្វីក៏ដោយគណៈបកណាក៏ដោយឲ្យគាត់ដឹងថាយើងចង់បានបើយើងចង់មានការផ្លាស់ប្ដូរថាយើងចង់មានការផ្លាស់ប្ដូរមកពីអ្វីមកពីយើងអត់ចង់បានលទ្ធិដដែលដដែលទេបាទសូមអរគុណលោកកសលបាទងាកទៅលោកជនិតវិញបាទសំណួរដដែលបាទប្រជាជនធ្វើយ៉ាងម៉េចដើម្បីឲ្យ CNRP នឹងរស់ឡើងវិញបាទដើម្បីឲ្យការបោះឆ្នោតនឹងអាចទទួលយកបានទាំងអស់គ្នាខ្ញុំដែលចង់និយាយថាCNRP ចង់រស់ឡើងវិញតើស្គាល់ថា CNRP ហ្នឹងជាអ្នកណាគេហើយបើសិនណានាំគ្នាតែនិយាយថាអូយហ៊ុនសែនកាប់សម្លាប់ហ៊ុនសែនកាប់សម្លាប់រាល់ថ្ងៃអត់មានដែលនិយាយអ្វីមួយថាខ្ញុំចង់ឃើញហ៊ុនសែនធ្វើអ្វីល្អនៅក្នុងសង្គមតែអត់មានពាក្យអញ្ចឹងទេគឺមានពាក្យតែចង់សម្លាប់គ្នាហើយបងប្អូនកសលក៏និយាយដែរថាអ្វីដែលយើងធ្វើ
យើងរស់តា CNRP រស់តាកាលពីមុនមិនមែនអត់បានចូលទៅក្នុងប្រទេសជាតិខ្មែរតាគេឲ្យហើយតែយើងធ្វើម៉េចនៅក្នុងនោះយើងអត់ខំប្រឹងធ្វើអ្វីដែលបង្ហាញរដ្ឋាភិបាលដែលយើងធ្វើល្អណាគឺបងអត់ចូលចិត្តអ្នកណាគេហៅខ្មែររត់ចោលស្រុកទេគឺខ្ញុំចង់ឲ្យខ្មែរចូលទៅក្នុងស្រុកវិញហើយអ្វីដែលនិយាយគឺចង់ស្នើរដ្ឋាភិបាលធ្វើអ្វីឲ្យបងប្អូនយើងឃើញល្អមិនមែនសុំរដ្ឋាភិបាលឃើញអ្វីដែលកាប់ចាក់ទេអញ្ចឹងតាមខ្ញុំយល់គឺថាលោកចង់ឲ្យមានរឹកនាំគណៈបកសង្គ្រោះជាតិនឹងត្រឡប់ចូលទៅក្នុងប្រទេសកម្ពុជាវិញបាទអរគុណច្រើនលោកជានិច្ចបាទងាកទៅលោកវិបុលវិញបាទលោកវិបុលលើកឡើងថាមានតការតស៊ូបន្តយន្តការតស៊ូមតិនៅក្នុងឆាកអន្តរជាតិនឹងទេដែលធ្វើឲ្យការបោះឆ្នោតនឹងមិនទៅអាចទទួលយកជាការបានហេតុអីបានជាអញ្ចឹងលោកវិបុលបាទយើងត្រូវចងចាំថាប្រទេសកម្ពុជាបានបង្កើតឡើងនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ដែលសហគមន៍ជាតិអន្តរជាតិដែលក្នុងនោះមានដូចជា8-10ប្រទេសចូលរួមបង្កើតឲ្យមានប្រព័ន្ធជាតិមួយគឺសេរីពហុបកនៅក្នុងប្រទេសកម្ពុជានេះហើយជាយន្តការលទ្ធិប្រជាធិបតេយ្យដែលគេបានបង្កើតឡើងនៅឆ្នាំ1991ប្រកាសណាស់ដែលយើងមិនចង់និយាយទៅលើខ្ញុំចាប់អារម្មណ៍នៅមិត្តភក្តិខ្ញុំកសលដែលលើកឡើងថាយើងមិនត្រូវពឹងពាក់លើបរទេសបាទចំណុចនេះមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរជាទូទៅដែលយើងមិនត្រូវពឹងពាក់លើអ្នកដទៃប៉ុន្តែយើងត្រូវពឹងពាក់លើខ្លួនយើងយើងត្រូវពឹងពាក់លើខ្លួនយើងឲ្យបានច្រើនយើងត្រូវមានជំនឿលើខ្លួនយើងឲ្យបានច្រើនប៉ុន្តែចំពោះបញ្ហានៅកម្ពុជាយើងវារឿងធំគឺមានការលូកលាន់ពីបណ្ដាប្រទេសនានាជាពិសេសប្រទេសវៀតណាមប្រទេសចិនដែលប្រើប្រាស់ឥទ្ធិពលនៅកម្ពុជាហើយរបបលោកហ៊ុនសែនគាត់បានប្រើប្រាស់ឱកាសហ្នឹងដើម្បីពង្រឹងអំណាចរបស់គាត់យើងត្រូវទទួលស្គាល់ផងដែរថាគណៈបកប្រឆាំងដែលប្រឹងប្រែងផ្ដល់នៅអនុសាសន៍ជាច្រើនក្នុងការធ្វើការកំណែទម្រង់ប្រទេសជាតិទាំងប្រព័ន្ធយុតិធម៌ក្តីទាំងគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចក្តីទាំងនឹងគោលនយោបាយអភិវឌ្ឍលើគម្រោងការនានាក្តីយើងត្រូវទទួលស្គាល់ថារបបហ៊ុនសែនគឺគេទាត់ចោលគេទាត់ចោលនៅគំនិតដូចផ្ដើមនានាពីខាងគណៈបកប្រឆាំងដូច្នេះទាំងអស់នេះហើយដែលគណៈបកប្រឆាំងបើសិនជាបងប្អូនខ្ញុំបើកវងកញ្ចក់តិចថាមួយម៉ាត់យើងចិត្តអស់ម៉ោងលោកបាទបាទខ្ញុំសូមបញ្ចប់ត្រឹមនេះតាមថាអ្នកដែលរស់នៅក្នុងប្រទេសកម្ពុជាទើបអាចដឹងថារបបគ្រប់គ្រងលោកហ៊ុនសែនគាត់គេប្រើពាក្យមួយថាគេຕົកចិត្តប្រើមនុស្សដែលគេអាចប្រើបានគេមិនយកគំនិតអ្វីដែលល្អប្រសើរពីអ្នកណាដែលគេមិនអាចប្រើបានទេក្នុងករណីនេះគឺអ្នកប្រឆាំងគាត់ទោះបីគាត់មានគំនិតល្អប្រសើរយ៉ាងណាក៏ដោយក៏គណៈបកប្រជាជនកម្ពុជាទាត់ចោលផងដែរបាទបាទសូមអរគុណលោកវិបុលបាទចំណុចនេះដែរក៏មានការឆ្លើយតបពីខាងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបាទលោកផៃស៊ីផានបាទដែលថាការកាត់ជំនួយនឹងគឺជាការមាក់ងាយប្រជាធិបតេយ្យបាទហើយជាមួយគ្នានឹងដែរលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានឹងក៏លើកឡើងថាការដាក់សម្ពាធពីអន្តរជាតិនេះគឺជាការកាន់ជើងគណៈបកប្រឆាំងបាទដូច្នេះសូមលោកអ្នកនាងស្ដាប់ប្រសាសន៍របស់លោកសុកអេសានដូចតទៅបាទការរឹតបន្តឹងនេះវាគ្រាន់តែផ្នែកនយោបាយទេចាំជើងពួកប្រឆាំងតែប៉ុណ្្នឹងទេទៀតដឹងហើយថាអាមេរិកកាំងគាត់គឺមានខ្លោងធំហើយ EU មួយចំនួនហ្នឹងក៏វានៅក្នុងអែបមានខ្លោងធំហ្នឹងដែរដើម្បីធ្វើម៉េចឲ្យផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់នៅកម្ពុជាហ្នឹងដែរបាទបាញ់មិញនេះគឺជាប្រសាសន៍របស់លោកសុយសានដោយសារយើងចិត្តអស់ម៉ោងទៅហើយខ្ញុំសូមការឆ្លើយតបគ្លីបាទពីលោកវិបុលទៅនឹងអ្វីដែលលោកសុយសានបានបញ្ជាក់ខាងដើមមិញហ្នឹងបាទសូមជឿនបាទលោកមានពេលប្រហែលជា1នាទីបាទបាទអរគុណច្រើនពុំមានអ្វីចម្លែកទេពីលោកសុភិសានគាត់តែងតែនិយាយរបៀបឌឺដងដាក់ម្ចាស់ជំនួយនានាហើយជាពិសេសអំដាប្រទេសនានាដែលគេប្រកាន់នៅលទ្ធិជាតិស័យឥឡូវយើងពិនិត្យមើលអំពីខ្លឹមសាររួមខ្ញុំចង់បកក្រោយបន្តិចត្រង់ថាប្រសាសន៍ទីចំណុចដែលគណៈបកសង្គ្រោះជាតិដែលអាចត្រូវធ្វើចំពោះមុខហ្នឹងទីមួយត្រូវបន្តយន្តការនៃការតស៊ូមតិតាមបែបលក្ខណៈអន្តរជាតិហ្នឹងបន្តថែមទៀតនៅបន្ថែមលើចំណុចមួយចំនួនទៀតដើម្បីឲ្យធ្វើយ៉ាងម៉េចឲ្យគេបានដឹងបានលើអំពីការរំលោភទៅលើគោលការណ៍លទ្ធិជាតិតៃនៅកម្ពុជាបាទចំណុចទី2ខ្ញុំចង់ផ្ដល់អនុសាសន៍ឲ្យគណៈបកសង្គ្រោះជាតិធ្វើជាចាំបាច់ហ្នឹងដើម្បីឲ្យឆ្លើយតបនឹងពាក្យថាទៅរស់ឡើងវិញហ្នឹងគឺគណៈបកសង្គ្រោះជាតិត្រូវពង្រឹងផ្ទៃក្នុងគណៈបករបស់ខ្លួនដើម្បីឲ្យគណៈបកនេះមានភាពសាមគ្គីមួយល្អប្រសើរដែលផ្ដល់នៅក្នុងក្តី
សង្ឃឹមទៅដល់អ្នកគ្រប់គ្រងរបស់ខ្លួនឡើងមកវិញសូមសូមអរគុណលោកដែលគណៈប្រតិភូជាតិត្រូវធ្វើជាពូមកបាទសូមសូមអរគុណលោកវិបុលបាទដោយសារពេលវេលាយើងអត់ទៅហើយដូចខ្ញុំសូមអធិស្ឋានបាទហើយសូមអរគុណវាគ្មិនយើងពីររូបទៀតបាទគឺលោកកសលនិងលោកចិននិចបាទដែលបានចំណាយពេលជើងចូលរួមជាមួយយើងខ្ញុំហើយសូមអធិស្ឋានលោកនាងផងដោយសារយើងអស់ម៉ោងទៅហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VA របស់យើងតែត្រឹមនេះសូមអរគុណនិងសូមជម្រាបលាបាទនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកភីសុភាដាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជើញសុភាដាបាទអរគុណលោកពុជិនចៅក្រមសហព័ន្ធមួយរូបបានសម្រេចគាំទ្រគោលបំណងរបស់លោកប្រធានាធិបតី Donald Trump នៅក្នុងការសាងសង់ជញ្ជាំងតាមព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកលោកចៅក្រម Gonzalo Curiel កាលពីថ្ងៃអង្គារម្សិលមិញបានចរានចោលនៅបណ្ដឹងផ្លូវច្បាប់របស់រដ្ឋ California និងក្រុមអង្គការបរិស្ថានមួយចំនួនដែលប្តឹងប្រឆាំងនឹងគម្រោងសាងសង់ជញ្ជាំងនេះចៅក្រមរូបនេះបានសរសេរថាភាគីដើមបណ្ដឹងមិនមានភស្តុតាងដើម្បីបង្ហាញថារដ្ឋាភិបាលធ្វើហួសពីដែនសមត្ថកិច្ចផ្លូវច្បាប់របស់ខ្លួនពាក់ព័ន្ធនឹងរឿងសាងសង់ជញ្ជាំងព្រំដែននេះទេនៅថ្ងៃពុធនេះកោះតៃវ៉ាន់បានក្រើនរំលឹកក្រុមហ៊ុននិងពលរដ្ឋរបស់ខ្លួនឲ្យមានការប្រុងប្រយ័ត្នបន្ទាប់ពីរដ្ឋាភិបាលក្រុងប៉េកាំងបានចេញផ្សាយនូវវិធីនានាថ្មីមួយចំនួនដែលមានបំណងធ្វើឲ្យការវិនិយោគរបស់តៃវ៉ាន់មានភាពងាយស្រួលជាងមុនបន្ថែមទៀតក្រុមហ៊ុនតៃវ៉ាន់នានាបានសម្រុកចូលវិនិយោគនៅក្នុងប្រទេសចិនតាំងពីភាគីទាំងពីរបានបន្ធូរបន្ថយភាពតានតឹងរបស់ខ្លួននៅក្នុងទសវត្ស1980ដោយសារតែប្រទេសចិនមានតម្លៃពលកម្មទាបនិងប្រើប្រាស់ភាសាក៏ដូចជាវប្បធម៌ដូចគ្នាអាកាសញ្ញនិក3នាក់នៃស្ថានីយ៍ដែនអវកាសអន្តរជាតិបានធ្វើដំណើរចុះមកដល់ភពផែនដីវិញហើយនៅថ្ងៃពុធនេះបន្ទាប់ពីពួកគេបានបំពេញបេសកកម្មរយៈពេល5ខែកន្លះរួចមកអាកាសញ្ញនិកអាមេរិកកាំង2នាក់និងអាកាសញ្ញនិករុស្ស៊ីម្នាក់ទៀតបានចុះចតនៅក្នុងប្រទេសកាហ្សាក់ស្ថាននៅព្រឹកថ្ងៃពុធនេះប្រជាពលរដ្ឋតៃវ៉ាន់បានធ្វើការតវ៉ានៅថ្ងៃពុធនេះដើម្បីជំរុញឲ្យរដ្ឋាភិបាលបង្កើនល្បឿននៃគម្រោងលុបចោលនិមិត្តរូបនៃមេដឹកនាំផ្ដាច់ការរបស់តៃវ៉ាន់ការតវ៉ានេះបានធ្វើឡើងចំពេលខួបលើកទី71នៃការសម្លាប់រង្គាលបែបជាតិនិយមដែលត្រូវគេប៉ាន់ប្រមាណថាបានធ្វើឲ្យមនុស្សរហូតដល់28,000អ្នកស្លាប់បាត់បង់ជីវិតរបាយការណ៍មួយរបស់អង្គការសហប្រជាជាតិបានបង្ហាញថាប្រទេសកូរ៉េខាងជើងបានបញ្ជូនគ្រឿងផ្គត់ផ្គង់ផ្សេងផ្សេងទៅកាន់ប្រទេសសៀរីដែលធ្វើឲ្យប្រធានាធិបតីបាសាអាឡាសាដអាចប្រើបានដើម្បីផលិតអាវុធគីមីប្រជាពលរដ្ឋនៅក្នុងតំបន់ជនបទមួយនៅប្រទេសប៉ាពួនូហ្គីនីកំពុងវិតម្លៃលើការខូចខាតដែលបណ្ដាលមកពីគ្រោះរំជួយដីដ៏ខ្លាំងក្លាមួយកាលពី2ថ្ងៃមុនដែលមន្ត្រីអាជ្ញាធរម្នាក់បានថាសម្លាប់មនុស្សយ៉ាងតិច15នាក់កម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងខ្មែរ.voanews.com